الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته الحمد لله كلا نصم من طاء أمبي អាឡម័តកិយាម័តតូចបន្តទៀតដែលយើងអាចថានៅសល់ពីមេរៀនបន្តិចទេយើងនឹងចប់អាឡម័តតូចហើយយើងចូលដល់អាឡម័តកិយាម័តធំអ៊ីនសាអល់ឡោះចំណុចថ្ងៃនេះលន់សុំលើកយកអំពីហាឌីសនប៊ីដែលលោកបានរំលឹកអំពីតន្តិកិយាម័តតូចទៀតគឺតកតងនឹងបញ្ហាពេលវេលាដើរលឿនជាយើងឃើញថាអ្វីដែលនប៊ីសល្លឡោះសាឡាមលោកបានបញ្ជាក់ប្រាប់យើងរាប់ពាន់ឆ្នាំមកហើយថានៅអាខិរហ្សាម៉ាន់ទីគឺពេលវេលានៅលើដុនយ៉ានេះវានៅតដែលទេក៏ប៉ុន្តែអារម្មណ៍របស់មនុស្សថាពេលវេលានេះគឺលឿនគឺដូចអ្វីដែលនប៊ីបានរំលឹកប្រាប់មែនយើងឃើញថាម្នាក់ៗដែលយើងរស់នៅពេលបច្ចុប្បន្ននេះយើងឃើញថាអ្នកខ្លះល្អូថាងដោយលឿនដល់ហើយអានោះហើយគឺជាតន្តិកិយាម័តមានន័យថាដោយសារពេលវេលាដែលយើងឃើញថាវារំកិលទៅលឿននេះគឺនប៊ីបានរំលឹកប្រាប់ហើយជាយោងតាមហាឌីសរបស់នប៊ីយើងមូហាំមាឌុនសល្លឡោះអាឡៃហ្វសល្លាមមួយដែលលោកបានមានប្រសាសន៍ថាឡាតកូមូសាអាតូហត្តាយតការបាឌីម៉ានុហ្វតកូនុសានាតូកាឆាហរីវយកូនុឆាហរូកាលជុំអាទីវតកូនុលជុំអាទីវតកូនុលជុំអាតូកាលយោមីវយកូនុលយោមកាសាអាទីវតកូមូសាអាទីកៃហ្ទីរ៉ាកីសាហ្វាមានន័យថាថ្ងៃគិយាម័តនឹងមិនទាន់ចូលមកដល់ទេលុះត្រាតែពេលវេលានេះវាដើរលឿនប្រៀបបានមានន័យថាមួយឆ្នាំប្រៀបបានដូចជាមួយខែហើយមួយខែប្រៀបបានដូចជាមួយយមអាត់ហើយមួយយមអាត់នេះប្រៀបបានដូចជាមួយថ្ងៃហើយមួយថ្ងៃនេះប្រៀបបានដូចជាមួយម៉ោងហើយមួយម៉ោងនេះប្រៀបបានដូចជារបស់អវ័យមួយដែលស្រាលបំផុតឆេះមកប្រព្រឹត្តភ្នែកអស់ហ្មងនេះគឺជាអវ័យដែលនប៊ីបានបញ្ជាក់ប្រាប់អញ្ចឹងមានន័យថាវាដើរលឿនណាស់ពេលវេលាអញ្ចឹងការដែលនប៊ីរំលឹកនេះគឺចង់សម្ដៅឲ្យឧម័តរបស់លោកនេះគឺប្រុងប្រយ័ត្នចំពោះពេលវេលាដែលដើរទៅមុខនេះលឿនមានន័យថាកាលណាវាដើរទៅមុខលឿនអាយុរបស់យើងនឹងដកថយលឿននឹងឯងចង់សម្ដៅទៅលើប៉ុណ្ណឹងអញ្ចឹងកាលណាដកថយលឿនយើងវាគៀកនឹងដល់ពេលវេលាណាមួយដែលអល់ឡោះកំណត់ឲ្យរៀងៗខ្លួនអញ្ចឹងការដែលពេលវេលាលឿននេះគឺនប៊ីបានរំលឹកនេះគឺចង់ជំរុញឲ្យឧម្មាត់មូហាម៉ាត់ដែលឧម្មាត់របស់លោកនេះគឺកុំធ្វេសប្រហែសអស់សោះសម្រាប់ពេលវេលាព្រោះពេលវេលានេះយើងឃើញថាវាមានតម្លៃមែនទែនសម្រាប់អ្នកដែលមានជំនឿណាគឺមានតម្លៃណាស់ព្រោះយើងត្រូវការពេលវេលាដើម្បីយើងធ្វើអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានវ៉ាតាឡាអ្នកខ្លះអ្នកដែលអត់មានជំនឿក៏ត្រូវការពេលវេលាគាត់អាយុវែងតែអំពើម៉ាស៊ីតគាត់កើនតែអ្នកដែលមានជំនឿអល់ឡោះយើងអត់ចង់អញ្ចឹងទេយើងចង់ឲ្យអល់ឡោះទុកអាយុឲ្យយើងវែងដើម្បីយើងបានពេលវេលានេះធ្វើអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានតាឡាជាម្ចាស់បានវែងជាងខុសគ្នាស្ថានភាពរបស់អ្នកមានជំនឿនិងអ្នកអត់មានជំនឿដែលទាញយកផលចំណេញពីពេលវេលាគឺខុសគ្នាវាគួរណាស់តែអ្នកដែលអត់មានជំនឿនឹងគាត់ចង់ឲ្យវាឆាប់ដើម្បីកុំឲ្យទូសាគាត់ទៅធំប៉ុន្តែគាត់ក៏ចង់អាយុវែងតែអាយុវែងរបស់ពួកគាត់វាអត់ចំណេញដោយសារអីអាយុវែងកាលពេលណាអំពើម៉ាស៊ីតរបស់គាត់កើនព្រោះគាត់ធ្វើតែអំពើម៉ាស៊ីត
តែសម្រាប់អ្នកដែលមានជំនឿអត់ទេយើងមានពេលវេលាមានន័យថាយើងកើនអ៊ីបាដាតនេះហើយដែលយើងឃើញថាពេលវេលាសម្រាប់អ្នកមានជំនឿនេះគឺសំខាន់មែនទែនរហូតដល់មានការលើកឡើងអំពីទង្វើរបស់សាហាបនប៊ីយើងមូហាម៉ាឌុនសល្លឡោះអាឡៃសាឡាំគឺមានន័យថាកាលណាគេសម្បះយ៉ាងវកទូមួយហើយនោះណាគាត់ប្រាថ្នាសុំពីអល់ឡោះឲ្យអល់ឡោះទុកជីវិតឲ្យគាត់ឲ្យតាន់វកទូសម្បះយ៉ាងខាងមុខទៀតឧទាហរណ៍សម្បះយ៉ាងវកទូមកក្រឹបហើយគាត់សុំពីអល់ឡោះឲ្យអល់ឡោះទុកជីវិតឲ្យគាត់បានឲ្យតាន់សម្បះយ៉ាងវកទូអ៊ីសាទៀតនេះសុំចឹងតាន់វកទូអ៊ីសាហើយគាត់សុំពីអល់ឡោះជាម្ចាស់សុំពីអល់ឡោះឲ្យទុកជីវិតគាត់បានឲ្យតាន់វកទូសុខទៀតគាត់សុំបន្តរហូតចឹងព្រោះដោយសារអីពួកពេលវេលាសម្រាប់ពួកគាត់នេះគឺសំខាន់ចឹងយើងជាអ្នកដែលមានជំនឿយើងឃើញថាទង្វើអនុវត្តរបស់សាហាបនេះគឺយកចិត្តទុកដាក់នឹងឲ្យតម្លៃទៅលើពេលវេលាខ្ពស់ណាស់ព្រោះយើងដឹងទាំងអស់គ្នាកាលណាពេលវេលារបស់យើងវាអស់មានអ៊ីបាដាតណាដែលយើងបានបង្កើនទៀតវាអត់ទេចឹងមានន័យថាវាជាការមួយដែលខាតបង់ដែលមិនអាចមានអីមួយមកជួសជុលវាបានទេចឹងនេះគឺបង្ហាញឲ្យឃើញថាកាលណាពេលវេលារំកិលទៅមុខកាន់តែញាប់នោះហើយគឺជាតន្ទិកិយាមាតដែលនប៊ីយើងមូហាម៉ាត់សឡាមលោកបានរំលឹកប្រាប់តន្ទិមួយទៀតនប៊ីយើងបានរំលឹកផងដែរថាតករូប៊ូសអេសវ៉ាកមានន័យថាផ្សារទីផ្សារណាវាច្រើនវាគៀកគ្នាតែម្ដងចឹងនប៊ីយើងបានទូទាយតាំងពីមែននប៊ីទូទាយនប៊ីបានប្រាប់យើងតាំងពីរាប់ពាន់ឆ្នាំនៅពេលដែលលោកមានជីវិតថាអាគិតហ្សាម៉ានទៅផ្សារហ្នឹងវានៅគៀកគ្នាហើយវាច្រើនតែម្ដងឥឡូវយើងឃើញជាក់ស្ដែងឃើញទេផ្សារស្ទើរតែជាប់គ្នាលើទៅតែនេះចឹងអ៊ុលម៉ាខ្លះគាត់បានលើកឡើងថាពាក្យថាផ្សារច្រើនកន្លែងនេះមានន័យថាដោយសារមធ្យោបាយធ្វើដំណើរពីតំបន់មួយទៅតំបន់មួយដើម្បីទៅរកទីផ្សារនេះវាងាយហើយគាត់បកស្រាយចំណុចយ៉ាងដែរក៏ប៉ុន្តែភាពជាក់ស្ដែងយើងឃើញថាទីផ្សារនេះគឺច្រើនណាស់ពីមុនគ្រាន់តែយើងឃើញថាបើសិនជាចាស់ៗរបស់យើងពីសង្គមគាត់ថាផ្សារមានមួយមួយរាប់អស់មិនចឹងតែឥឡូវនេះអត់ទេវាច្រើនកន្លែងនេះក៏លក់កន្លែងនេះក៏លក់មានន័យថាអាចចំនួនជួញដូរនៅវាច្រើនអញ្ចឹងនប៊ីថានោះហើយគឺជាអាឡាម៉ាត់គីយ៉ាម៉ាត់ដោយយោងតាមប្រសាសន៍របស់លោកថាឡាតាកូមូសាអតូហតាទូザហារុលហ្វីតានូវាយុកសូរលអលកាធីបូវតតការបុលអស្វាកមានន័យថាថ្ងៃគីយ៉ាម៉ាត់នឹងមិនទាន់ឈានមកដល់ទេលុះត្រាតែភាពចលាចលនឹងវាផុសផុលច្រើនមែនទែនហើយនឹងការភូតកុហកនឹងគឺវាសុខសាយវាច្រើនហើយផ្សារនឹងវានៅគៀកគ្នាជិតគ្នាតែម្ដងអញ្ចឹងនេះគឺយើងមានភ័ស្តុតាងបញ្ជាក់យ៉ាងច្បាស់អំពីអ្វីដែលនប៊ីលោកបានបញ្ជាក់ប្រាប់យើងថាវាជាតន្ទិកិយាម៉ាត់អញ្ចឹងយើងឃើញជាក់ស្ដែងថាវាពិតជាច្រើនផ្សារច្រើនហើយវាជិតគ្នាមែនអញ្ចឹងនេះគឺជាអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់មិនមែនមានន័យថាជាការខុសទេគឺជារឿងពិតពីព្រោះអ្វីដែលនប៊ីលោកបានបញ្ជាក់ប្រាប់នេះគឺមានន័យថាវាសិតតែជាវាហីពីអល់ឡោះស៊ុបហានវតាឡាដែលអល់ឡោះបានវាហីឲ្យនប៊ីយើងមូហាម៉ាឌុនសសឡាមដែលលោកដឹងអញ្ចឹងមានន័យថានប៊ីលោកនិយាយខុសទេមូលហេតុអីមិនខុសព្រោះអល់ឡោះវាហីឲ្យដឹងហើយអល់ឡោះទុកដឹងអ្វីដែលទ្រង់នឹងបង្កើតទ្រង់ដឹងទាំងអស់ជាប្រាប់នប៊ីរបស់លោកគឺមិនខុសនប៊ីរបស់ទ្រង់គឺមិនខុសនោះទេអញ្ចឹងហើយបានជាអ៊ុលម៉ាលើកឡើងថាព្រឹត្តិការណ៍អីដែលកើតឡើងក៏ដោយនៅលុនដុនយ៉ានេះយើងក៏លេខទៅមើលផោះតាងដែលមាននៅក្នុងបន្ទូលរបស់អល់ឡោះគម្ពីរអល់កុរអានតើវាដូចកើតឡើងអញ្ចឹងមែនឬក៏អត់បើវាផ្ទុយពីហ្នឹងគឺយើងមិនអាចចាត់ទុកថាវាជាព្រឹត្តិការណ៍មួយដែលកើតឡើងបានទេបើសិនជាវាខុសវាអ្វីដែលអល់ឡោះបានកំណត់មកឬក៏នប៊ីយើងមូហាម៉ាឌុនសសឡាមបានកំណត់មក
ដូចគ្នាដែរព្រឹត្តិការណ៍ខ្លះគឺយើងឃើញថាជាការបោកបញ្ឆោតទៅលើមនុស្សដោយសារតែការពន្លឹះមានន័យថាមនុស្សមិនដឹងទេប្រកាសកំបាំងដល់គាត់ប្រឹងប្រែងនិយាយពីព្រឹត្តិការណ៍អីមួយដែលគាត់មិនដឹងមានតែភូតកុហកតែប៉ុណ្ណោះឯងជឿសាសនាអ៊ីស្លាមមិនអាចទទួលយកព័ត៌មានណាមួយដែលគ្មានភ័ស្តុតាងបញ្ជាក់នោះទេចឹងគេអត់ជឿទេដោយសារអីវាអត់មានភ័ស្តុតាងបញ្ជាក់ចឹងយើងត្រូវជឿច្បាស់នៅអ្វីដែលអល់ឡោះបានរំលឹកប្រាប់ហើយនឹងនប៊ីប្រាប់បើខុសពីដំណើរហ្នឹងគឺគេអត់ជឿទេដោយតែយើងធ្លាប់បានឃើញព្រឹត្តិការណ៍ខ្លះដែលមានការផុសផុលថាកាលពីឆ្នាំ2000ហ្នឹងល្ងឹតបេកល្ងឹតដីទៅហ្នឹងណានេះចេះនោះចុះទៅវាអត់ប៉ិនព្រោះដោយសារអីនប៊ីអត់មានប្រាប់ដូចនេះទេហើយអ្នកខ្លះថាដល់ឡាយកិយាម៉ាត់ហើយងឹតមេលងឹតដីណាបើតាន់ដើកិយាម៉ាត់អាដប់ធំធំអត់តាន់ចេញផងហ្នឹងអ៊ីម៉ាំម៉ាហឌីអ៊ីសាអត់តាន់ចុះមកអីណែដាជាលអត់តាន់មានផងហ្នឹងមានអីដែលត្រូវកើតថ្ងៃកិយាម៉ាត់កើតអញ្ចឹងសម្រាប់អ្នកអ៊ីម៉ាន់ជួបព្រឹត្តិការណ៍អ្វីក៏ដោយឬក៏ឮអ្វីក៏ដោយត្រូវងាកទៅមើលច្បាប់អ៊ីស្លាមបានយើងមានលំនឹងមិនអាចរេតាមការអូសទាញរបស់អឌុនយ៉ានេះបានទេព្រោះកាលណាយើងមានអ៊ីម៉ាន់ពិតប្រាកដយើងមើលទៅផុសតាតើនប៊ីលោកថាអញ្ចឹងមានអត់ព្រឹត្តិការណ៍ដែលកើតឡើងអត់ឃើញទេបើវាអត់ទេអត់ត្រូវជឿទេអញ្ចឹងវិលមកវិញគឺសំខាន់អ៊ីលមូត្រូវថាតើយើងបានមានមូលដ្ឋានគ្រឹះនឹងអត់បើសិនជាយើងមានមូលដ្ឋានគ្រឹះនៅក្នុងខ្លួនអត់មានអ្នកណាមួយអាចមករំលំបាកក្នុងការមកអូសទាញយើងណាលំបាកណាណាអញ្ចឹងនេះហើយជាអ្វីដែលសារៈសំខាន់ដែលតេតូននូវបញ្ហាចំណេះដឹងនេះគឺសំខាន់ចំណុចមួយទៀតដែលនប៊ីយើងមូហាំម៉ាត់សឡាមលោកបានរំលឹកថាអាខិរហ្សាម៉ានឬក៏មុននឹងដល់ថ្ងៃកិយាម៉ាត់វានឹងឃើញអាឡាម៉ាត់គឺអាឡាម៉ាត់ហ្សូហូរុលអាល់ហ្វុសុវកតិអតុររ៉ាហ៊ីមវ៉ាស៊ូអ៊ុលជីវ៉ារមានន័យថាវានឹងកើតឡើងសម្រាប់មនុស្សនេះណាការប្រើពាក្យសម្ដីកាយវិការនឹងវាអាក្រក់ខុសពីច្បាប់សាសនាអ៊ីស្លាមបង្កប់ប្រាពេលណាដែលវាផុសសុះសាយនៅពាក្យសម្ដីអីដែលវាយប្រហារគ្នាអាក្រក់អាក្រក់ហ្នឹងអានឹងតន្ទើកិយាម៉ាត់ហើយបកតិអតុររ៉ាហ៊ីមការផ្ដាច់ទំនាក់ទំនងបងប្អូនផ្ដាច់សាសហិតលហិតគ្នាកាត់កលគ្នាទៅអានេះកាត់កលនេះកាត់កលនោះទៅលេងរាប់អានគ្នាទៅអានឹងទន្ទឹងកិយាម៉ាត់ដូចគ្នាដែរវ៉ាស៊ូអ៊ុលជីវ៉ារមានន័យថាទំនាក់ទំនងអ្នកជិតខាងនឹងមិនល្អអ្នកខ្លះរហូតដល់ជាប់ផ្ទះជាប់គ្នាអត់មានទំនាក់ទំនងគ្នាមកនេះនបីថាអាខិរហ្សាម៉ាន់គឺអញ្ចឹងមនុស្សយ៉ាងឯងដល់ឥឡូវយើងមើលចាក់ស្ដាយឃើញទេសូមបីតែជាប់គ្នានឹងក៏ទះតែជាប់គ្នារបងជាប់គ្នាកំថាឡើយរបងអញ្ចឹងជាប់គ្នានឹងក៏មានបញ្ហារហូតដល់មិនស្ដីរកគ្នារហូតដល់មិននិយាយគ្នាដោយសារអីដោយសារវាអាចថាវាទង្វើកើតឡើងដែលវាខុសពីអ្វីដែលស្លាប់មកប្រើជាងយើងរំលឹកដូចនេះបានឬក៏យើងអាចនិយាយដូចនេះបានដោយសារនប៊ីលោកបានបញ្ជាក់ប្រាប់នៅក្នុងហាឌីសដែលនាំដែលមានក្នុងគីតាបអ៊ីម៉ាមមូស្នាត់អ៊ីម៉ាមអាហ្មាត់នប៊ីបានមានប្រសាសន៍ថាឡាតាកូមូសាអាតូហតាយូហ្សាហរុលalfuhsu wattafahus waqati'atur rahim wasu'ul mujawarah មានន័យថាថ្ងៃកិយាម៉ាត់ថ្ងៃបរលោកនឹងមិនទាន់មកដល់ទេលុះត្រាតែអាភាសាអាក្រក់កាយវិការអាក្រក់ស្អីស្អីអាក្រក់ដែលកើតចេញពីមនុស្សនេះភាកសម្ដីអសរុបផ្សេងផ្សេងនេះវាផុសផុលឡើងហើយវាឈានដល់កម្រិតអាក្រក់មែនទែនមកអានឹងជាសញ្ញាមួយដែលថាចិត្តដល់ថ្ងៃកិយាម៉ាត់ដែរទី2វកតិអតុររ៉ាហ៊ីមការផ្ដាច់ទំនាក់ទំនងផ្ដាច់សាច់សាលោហិតគ្នាកាត់កលគ្នាលែងរាប់អានគ្នាអានេះហើយគឺជាតន្ទើទី2ក្នុងហតិនេះទី3វសុអ៊ុលមូយាវរ៉ះគឺទំនាក់ទំនងអ្នកជិតខាងនឹងវាអាក្រក់វាអត់មានស្ថានភាពល្អសោះចេះយើងថាដូចនេះដោយសារមានហតិនប៊ីសុសឡាមលោកបានបញ្ជាក់ប្រាប់ឥឡូវយើងមើលជាក់ស្ដែង
ភាសាដែលយើងឲ្យធ្លាប់ឮឥឡូវនេះមនុស្សប្រើអស់ថ្មតេះដៀលគ្នាជេរគ្នាប្រតិកគ្នាអីហ៎ហើយជួនកាលអ្នកជេរអ្នកប្រតិកគ្នានឹងមិនមែនអ្នកគេហៅថាមនុស្សល្ងង់ទៀតគឺជាអ្នកដែលឆ្លងកាត់ការរៀនសូត្រជាអ្នកដែលទទួលបាននៅចំណេះដឹងដែលហាមិនឲ្យធ្វើអញ្ចឹងតែនៅតែបំពេញយើងមើលមើលហើយមិនមែនបំពេញស្ងាត់ទេណាបំពេញចំហចំហកន្លែងណាឧទាហរណ៍ថាឥឡូវតាមបណ្ដាញសង្គម Facebook ឬក៏តាមបណ្ដាញសង្គមផ្សេងៗដែលវាផ្សព្វផ្សាយដាក់ទៅក្នុងកន្លែងមួយទៅមនុស្សរាប់ពាន់អ្នកមនុស្សរាប់លានអ្នកបានឃើញបង្ហោះទៅក្នុងចំណុចនេះទៀតដើម្បីវាយប្រហារគ្នាឲ្យស្នាប់អញ្ចឹងវាអាក្រក់សម័យនបីយើងមូហាម៉ាត់សាឡាមក៏ដូចជាសាហាវ៉ាត់គេហៅថាក្នុងកូរ៉ូនដែលត្រឹមទៅដែលល្អនោះអត់ដែលមានភាសាអញ្ចឹងទេយើងមើលអ៊ូឡាម៉ាសំបីតាអ៊ូឡាម៉ាដែលជាអ្នកចេះគាត់មានទស្សនៈខុសគ្នាយ៉ាងណាក៏ដោយក៏គេអត់ដែលវាយប្រហារគ្នាអញ្ចឹងដែរអានេះជេអានេះបតិចផ្ដាសាអានេះអ្នកខ្លះគាត់ឡើងនិយាយហុកុំគឺឡើងនិយាយអត់មានពេលនិយាយហុកុំហ្នឹងពេលឡើងទៅនិយាយជេគេរហូតហ្នឹងឃើញទេហើយដល់អញ្ចឹងគាត់ចង់ឲ្យមនុស្សតាមគាត់យ៉ាងម៉េចពីព្រោះនបីយើងមូហាម៉ាត់សាឡាមលោកដាក់វ៉ាស់មនុស្សពីមិនដឹងឲ្យមកស្គាល់ខុសស្គាល់ត្រូវនេះគឺលំបាកណាស់ពិបាកផុតហើយសម័យនបីប៉ុន្តែលោកជោគជ័យដោយសារភាពរំទុំភាពជាក់ស្ដែងដែលគាត់ទង្វើរបស់គាត់ធ្វើគឺគាត់បង្ហាញតែការពិតបកស្រាយតែការពិតអត់មានវាយប្រហារអ្នកណាទេហើយមិនជេរបន្តិចអ្នកណាទេនោះហើយជាកត្តាដែលនាំឲ្យជោគជ័យហើយដល់ឥឡូវអ្នកខ្លះតាំងខ្លួនជាអ្នកដែលបំភ្លឺគេលើផ្លូវត្រូវប៉ុន្តែចំណងជើងដែលដាក់បំភ្លឺគេលើផ្លូវត្រូវប៉ុន្តែសាច់រឿងពិតប្រាកដជេររហូតដល់ចប់ហើយសួរថាអ្នកដែលមកស្ដាប់ឬក៏អ្នកដែលតាមដានគាត់នឹងគឺសួរថាគេពេញចិត្តដែរឬអីពួកគេចង់ដឹងពីច្បាប់ហើយដល់នេះដឹងពីជេរអានេះបតិកផ្ដាសាអានេះថាអស់នេះថានោះចឹងទៅអត់មានអីចំណេញទេចឹងនេះអ្វីដែលនបីបានបញ្ជាក់ប្រាប់ថាដល់ដំណាក់កាលនេះគឺតន្ទើកិយាមាត់អាឡាមាត់កិយាមាត់ណាហើយឥឡូវយើងឃើញចេះស្ដាយមែនណាឃើញចេះស្ដាយមែនអ្នកខ្លះគាត់ហួសពេកគាត់ហួសហើយហួសព្រំដែនហួសព្រំដែននៃអ្នកដែលចេះដឹងវាអត់ត្រូវចឹងទេចឹងអ្វីដែលយើងចង់បង្ហាញមនុស្សនេះគឺយើងត្រឹមតែបង្ហាញភ្ជាប់មកជាមួយនឹងផោះតាងត្រង់គេជ្រើសរើសយកមកជ្រើសរើសយកជាសិទ្ធិជំនឿរបស់មនុស្សនបីយើងក៏មានទួលនីតិត្រឹមប៉ុណ្្នឹងដែរអត់មានទួលនីតិនបីមានសិទ្ធិថាងបញ្ចូលអ៊ីម៉ានទៅក្នុងបុគ្គលណាមួយគឺអត់ទេហើយជាតម្រំយើងគឺយើងត្រឹមតែជាអ្នកទទួលមរតករបស់នបីត្រឹមតែបង្ហាញទៅហើយសាសនាអ៊ីស្លាមហាមដាច់ខាតក្នុងការវាយប្រហារបុគ្គលណាមួយដោយចំឧទាហរណ៍កឬខនឹងគាត់ធ្វើខុសយើងដឹងថាគាត់និយាយមកខុសពីច្បាប់យើងទៅលើកថាងកឬខអានឹងខុសហើយជាមួយអត់ទេតែគេអាចនិយាយត្រឹមទង្វើអូមកថាទង្វើនេះទង្វើនេះច្បាប់សាសនាអ៊ីស្លាមមិនត្រូវបានចាត់ទុកថាជាត្រឹមត្រូវទេអានឹងយើងនិយាយចឹងបានហើយអ្នកឥឡូវមានចឹងណាអ្នកខ្លះអាកចេញឈ្មោះអាខឬអានេះក្រុមនេះកាហ្វៀតអានឹងវាកាន់តែធ្ងន់សួរថាយើងជាអ្នកកំណត់កាហ្វៀតឬក៏អ៊ីស្លាមឲ្យគេឬក៏អត់វាអត់ត្រូវទេចឹងអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់សម្រាប់អូម៉ាត់របស់គាត់និយាយលក្ខណៈពិសេសគឺវាកើតឡើងចឹងមែនអីវាកើតឡើងវាហួសចិត្តណាអ្នកខ្លះដើរទល់មុខគ្នានឹងស្ទើរតែមិនគេហៅថាមិនមើលមុខគ្នាផងដោយសារអីដោយសារអាចរិតអ៊ីបលីសចូលនឹងវាធ្វើឲ្យចឹងឯងណាអានេះហើយជាបញ្ហាដែលកើតឡើងចឹងយើងឃើញថាអ្វីដែលនប៊ីលោកបានបញ្ជាក់ប្រាប់នេះគឺជាការព្រួយបារម្ភណាស់អំពីតន្ទើកិយាមាត់ទាំងអស់នេះដែលធ្វើឲ្យគេថាពេលវេលាក៏កាន់តែជិតទៅដល់ហើយអ្វីដែលនប៊ីបានរំលឹកប្រាប់រាប់ពាន់ឆ្នាំមកហើយនោះគឺពិតជាបានកើតឡើងនៅក្នុងសហគមន៍អ៊ីស្លាមពិតប្រកបមែនយើងមើលមានការលើកឡើងរបស់នប៊ីនៅក្នុងហាឌីសមួយទៀតថាឡាយាដខូលុលយ៉ាន់នតាកាតិអ៊ុតរ៉ាហ៊ីម
អ្នកដែលកាត់សាច់សាលោហិតហ្នឹងណាគឺមិនអាចចូលសុគតិបានទេចិត្តធ្ងន់ណាស់ណាមិនស្រាលទេធ្ងន់ណាស់ជាងការកាត់កាល់នៅក្នុងសាសនាអ៊ីស្លាមនេះគឺអត់មានទេហើយអ្នកខ្លះរហូតដល់ឪពុកនិងកូនកាត់កាល់គ្នាឬក៏ឪពុកនិងកូនគេថាមិនវាទៅជាបាត់តម្លៃរវាងឪពុកនិងកូនដែលកូនត្រូវគោរពឪពុកគឺអត់មានតម្លៃអានេះជារូបភាពមួយដែលអាក្រក់បំផុតហើយនៅក្នុងសាសនាអ៊ីស្លាមសម័យនៅវិញយើងគឺអត់មានទេរូបភាពអស់នេះនោះអត់មានទេនៅវាអត់មានទេអញ្ចឹងកន្លែងនេះជាកន្លែងមួយដែលយើងត្រូវមានការប្រុងប្រយ័ត្នទាំងអស់គ្នាប្រសិនបើមានកំហុសកុសឆ្គងហើយយើងនៅមានឱកាសយើងនាំគ្នាទៅវត្តសុំទោសពីអល់ឡោះទៅហើយជួសជុលឲ្យល្អឡើងវិញនៅអ្វីដែលជាកំហុសកុសឆ្គងនៅក្នុងទង្វើរបស់យើងយើងមើលនៅពីបានណែនាំតទៅនឹងបញ្ហាអ្នកចិត្តខាងនៅក្នុងប្រសាសន៍របស់លោកមួយថាអរណែសាបាត់ក៏បានលើកឡើងអំពីអ្វីដែលនបីបានមានប្រសាសន៍នោះណាថាម៉ង្កានយុមីនូប៊ីលឡាហ៊ីវលយោមីលអាខីរហ្វាឡាយុស៊ីជារ៉ហូបុគ្គលណាហើយដែលមានជំនឿនឹងអល់ឡោះពិតប្រាកដហើយមានជំនឿនឹងថ្ងៃគីយ៉ាម៉ាត់គឺបុគ្គលនោះមិនត្រូវរំខានដល់អ្នកចិត្តខាងរបស់ខ្លួនទេពាក្យថារំខានកាលនេះធ្វើឲ្យគាត់ឈឺចាប់ធ្វើឲ្យការរំខានផ្សេងផ្សេងទោះបីវាមិនដល់ជីវិតក៏ប៉ុន្តែអារម្មណ៍ពេលខ្លះធ្វើឲ្យគាត់មិនស្ងប់អារម្មណ៍តាមរយៈអីយើងមើលជាក់ស្ដែងជួនកាលអ្នកដែលជិតខាងជាមួយគ្នានេះពិតមែនគាត់មិនវាយមិនតបគ្នាទេក៏ប៉ុន្តែតាមរយៈសម្លេងតាមរយៈការលោឡាតាមរយៈគេហៅថាមិនចេះយោគយល់គ្នានេះណាជួនកាលម៉ោងខ្លះគឺម៉ោងសម្រាកប៉ុន្តែម៉ោងខ្លះគឺម៉ោងដែលគាត់លោឡានាំមករំខានគេអាហ្នឹងជារូបភាពដែលធ្វើឲ្យអ្នកជិតខាងមិនបានសុខឃើញទេអ្នកខ្លះគាត់សប្បាយក្រុមគ្រួសាររបស់គាត់មែនក៏ប៉ុន្តែយើងជ្រើសរើសពេលវេលាណាមួយដើម្បីឲ្យវាសមឧទាហរណ៍ថាយើងដឹងហើយសាសនាអ៊ីស្លាមមកសហូតហើយគេត្រូវការសម្រាកខ្លះហើយសម្រាប់យ៉ាងសុភ័ក្រហើយគេសម្រាកខ្លះហើយសម្រាប់យ៉ាងអាសោតហើយឧទាហរណ៍ណាមេខ្លះគេមានការសម្រាកខ្លះជាពិសេសគឺអ្នកធ្វើការគឺមកសហូតហើយនឹងឯងហើយដល់ម៉ោងហ្នឹងឬក៏ឲ្យម៉ោងអ៊ីសាហើយឧទាហរណ៍អ៊ីសាហើយត្រូវការសម្រាកឯអ្នកខ្លះពួកគាត់ស្អែកឡើងក៏ធ្វើការឬក៏គាត់រវល់ហើយដល់តែយើងបែរទៅជាម៉ោងហ្នឹងគឺម៉ោងដែលរំខានអ្នកចិត្តខាងអ៊ីស្លាមយកចិត្តទុកដាក់រហូតដល់ប៉ុណ្្នឹងថាកុំរំខានគេចឹងយើងសប្បាយក្តីអ្នកខ្លះក៏លើកឡើងថាខ្ញុំមានសប្បាយជួបជុំបងប្អូនខ្ញុំមានលុយកាក់ខ្ញុំយូមូវ៉ាន់ទៅអ្នកណាអីអ្នកណាភាសាខ្លះណាប៉ុន្តែសាសនាអ៊ីស្លាមកំណត់ច្បាស់ណាសប្បាយចុះក្នុងក្រុមគ្រួសាររបស់អ្នកប៉ុន្តែកុំរំខានដល់អ្នកដទៃប៉ុន្តែបើក្នុងករណីវាចាំបាច់យើងសុំអ៊ីសិនឬក៏យើងប្រាប់គ្នាទៅថាឥឡូវខ្ញុំមានភ្ញៀវខ្ញុំមានអីធម្មតាវាមានសម្លេងមានអីខ្លះចឹងណាអាការដែលយើងប្រាប់គ្នាឬក៏ទំនាក់ទំនងគ្នានេះធ្វើឲ្យអ្វីដែលខុសប្រក្រតីវាស្រាលមកវិញប៉ុន្តែអ្នកខ្លះក៏អត់ចឹងទេណាដោយសារគាត់មានមុខមានមាត់គាត់មានលុយមានកាក់គាត់ធ្វើអីគឺថាគ្មានទឹះណាណាគិតថាទុនយ៉ាទាំងមូលរបស់គាត់ដល់ទាំងអស់អ្នកខ្លះក៏គិតចឹងចង់ធ្វើអីទៅទៅអាណាធ្វើអីទៅទៅផ្សាយចិត្តពួកគាត់គាត់មានគាត់អាងមានអាងអីទៅអានេះមិនមែនជារូបភាពមួយដែលយកឈ្នះយកចាញ់គ្នាតាមរូបភាពនឹងទេសាសនាអ៊ីស្លាមឲ្យយកចិត្តទៅដាក់ជាមួយអ្នកចិត្តខាងជាពិសេសត្រូវបង្ហាញចរិតជាអ៊ីស្លាមដែលស្លាប់បានណែនាំចំពោះអ្នកចិត្តខាងដែលគាត់មិនទាន់មានជំនឿនឹងសាសនាអ៊ីស្លាមជួនកាលតាមរយៈការអនុវត្តតាមច្បាប់សាសនាអ៊ីស្លាមធ្វើឲ្យអ្នកចិត្តខាងទទួលស្គាល់ថាបុគ្គលកឬខជាអ្នកមូស្លីមនេះជាអ្នកដែលត្រឹមត្រូវល្អតាមរយៈអីអ្វីដែលស្លាប់បានណែនាំកុំរំធ្វើឲ្យរំខានដល់អ្នកដទៃឧទាហរណ៍បើយើងប្រើសម្លេងអីឬក៏អីហ្នឹងគឺត្រឹមតែកម្រិតផ្ទះរបស់យើងទៅចឹងតាមរូបភាពដែលគេហៅថាដោយអ៊ូម៉ាក៏ថាស្ដាក់វាស់មនុស្សតាមរយៈភាពស្ងប់ណាដោយមិនបាច់សម្លេងក៏បានដែរទង្វើរបស់យើងហ្នឹងឯងធ្វើត្រូវនៅអ្វីដែលស្លាប់បង្កប់ប្រើអ្នកដទៃត្រូវតែគោរពមកលើកលែងតែមនុស្ស
ដែលថាបាតសង្គមហ្នឹងនឹងធ្វើម៉េចទេទោះបីធ្វើល្អអីមិនក៏គាត់នៅតែមិនត្រូវចិត្តគេអាហ្នឹងជារឿងមួយមនុស្សតិចតួចទេប៉ុន្តែភាគច្រើនទទួលស្គាល់នៅអ្វីដែលឥស្លាមយើងបានណែនាំព្រោះយើងអត់ទៅរករឿងនៅដតីក៏មិនរំខានគាត់តាមរយៈពាក្យសម្ដីតាមរយៈសំឡេងអីអាហ្នឹងមានន័យថានោះហើយជាសេចក្តីសុខរបស់មនុស្សណារបស់មនុស្សអញ្ចឹងឥស្លាមពេលខ្លះយើងដកវាសអ្នកដែលអត់ទាន់ចូលឥស្លាមតាមរយៈអត្តចរិតរបស់យើងអញ្ចឹងឥស្លាមបានណែនាំអញ្ចឹងយើងវល់មកវិញថាអ្វីដែលនប៊ីចង់បញ្ជាក់ប្រាប់កន្លែងនេះគឺតាន់ដើគីយ៉ាម៉ាត់គឺជាវាកើតឡើងដោយសារការផ្ដាច់រ៉ហ៊ីមជាមួយឪពុកម្ដាយឬក៏ការធ្វើរំខានដល់អ្នកដទៃដែលនៅជិតខាងអានឹងសត្វតែជាអលាម៉ាត់ដែលដល់ថ្ងៃគីយ៉ាម៉ាត់ដែលជិតដល់ថ្ងៃគីយ៉ាម៉ាត់នោះឯងចំណុចមួយទៀតយើងឃើញថាអ្វីដែលនប៊ីយើងបានបញ្ជាក់ប្រាប់អំពីតន្ទើកិយាម៉ាត់ដែរនោះគឺមនុស្សចាស់ចង់ធ្វើខ្លួនទៅជាក្មេងកន្លែងណាគឺកន្លែងលាបសក់ឃើញទេខ្លួនចាស់ហើយសក់សហើយប៉ុន្តែសេរីសក់មិនបានខ្មៅសួរថានឹងកើតមានទេវាយឹបទៅទួស្គាល់ទាំងអស់គ្នាថាមានមែនចឹងនប៊ីបានបញ្ជាក់ប្រាប់នៅក្នុងហាឌីសដែលនាំមកដោយអ៊ីប្នុអាប់បាសគាត់ថាយ៉ាកូនូកោមុនយ៉ាខឌីប៊ូណាហ្វីអាខីរីសម៉ានីប៊ីសាវ៉ាឌីកាហាវ៉ាស៊ីលិលហាម៉ាហ៊ីម៉ាមឡាយូរីហ៊ូណារ៉ៃហាតុលជណ្ណាហាឌីសនេះមានបញ្ជាក់នៅក្នុងក្នុងមូស្នាត់អ៊ីម៉ាមអាហ្មាត់ហើយជាហាឌីសដែលសុហីណាប៊ីថាអាខីរីសម៉ានទៅមើលក្រុមមានមនុស្សមួយក្រុមឧម្មាត់របស់គាត់ណាគឺគេតែងតែអាគិសម័នគឺគេតែងតែអបស័ករបស់គេឬក៏ពុកមាត់របស់គេដោយពណ៌ខ្មៅអបស័កអបអីមានធ្វើស្មីឲ្យស័កនឹងឡើងពណ៌ខ្មៅកាហាវ៉ាស៊ីលិលហៃម៉ាមមានអ្នកប្រៀបបានដូចជាទ្រូងសัตว์អីណាសัตว์ប្រៀបហើយសัตว์ប្រៀបវាមានខ្មៅវាមានសអញ្ចឹងអញ្ចឹងអាខ្លះភាគច្រើនគឺខ្មៅចេញនប៊ីបានប្រៀបធៀបថាអាគេសម័នទៅឧបមារបស់គាត់ណាមនុស្សដែលសក់សឬក៏ពុកមាត់សហ្នឹងគេចង់កែវាទៅជាខ្មៅលាបពណ៌ខ្មៅទៅរស់ឆ្នាំរីដាក់ទៅឲ្យពណ៌ខ្មៅទៅឡាយូរីហ៊ូណារីហាតុលជណ្ណាណប៊ីថាបុគ្គលហ្នឹងក្រុមហ្នឹងនឹងមិនធំក្លិនសូរ្គើទេធ្ងន់ណាស់ណាហើយមិនមែនស្រាលទេណាហើយអ្នកខ្លះយ៉ាអល់ឡោះហើយអាយុ50 60 70សក់វាសតាមហ្នឹងអានេះអាឡាម៉ាត់ឲ្យដឹងថាមនុស្សវាខ្សោយពុកមាត់ក៏សអាមមីចមុះក៏សស្អីក៏សដែរអាគិតសមមនុស្សនោះវិញអញ្ចឹងអាយុច្រើនណាស់ហើយចង់កែយ៉ាងម៉េចកែឲ្យសក់ខ្មៅប៉ុន្តែបើដើរដើរលេងរួចហើយកែយ៉ាងម៉េចបានអាសក់ខ្មៅហ្នឹងមានដូរអាយុបានណាហើយយើបើយើងទុកឲ្យវាស៊ីនតាមហ្នឹងទៅឲ្យគេកលែងវិញថាយើងចាស់ហើយយើងក៏ដឹងខ្លួនដែរអូយើងចាស់ហើយតាកុំខ្មៅតាមសក់កុំកុំអាយុធ្វើក្មេងតាមសក់កុំយេប៉ុន្តែអត់ទេរោសប៊ូណាដែលដាក់មកឲ្យខ្មៅហើយមកសួរហូកុំមិនដែរទួណាតែមិនចង់ក្មេងហ្នឹងឯងសួរយ៉ាងម៉េចសួរចង់ក្មេងហ្នឹងតែយ៉ាងចឹងនប៊ីប្រាប់ហើយអាគិតសមន្តគឺអ៊ូម៉ាត់មូហាម៉ាត់គឺជាអ៊ូម៉ាត់គាត់គឺចឹងឯងចឹងនប៊ីប្រាប់ហើយណាគឺអត់ធំខ្លាំងសូរ្គើទេណាចឹងយើងសេរីបានមួយផ្លេតហ្នឹងមកដូនយ៉ាអ៊ូម៉ាត់យើងសេរីពីសក់សទៅអាយុអាឡាទុកអាឡាទុកឲ្យ10ឆ្នាំទៀតហើយអត់ធំខ្លាំងសូរ្គើមកជីវិតហ្នឹងមិនអានោះអមតៈប្រឡែងទៅវាសវាសតាមដំណើរទៅពួកយើងចាស់ហើយហើយដល់យើងទៅធ្វើខុសអត់បានទេចឹងតើតើនឹងបញ្ហាការអបសក់ឬក៏ការលាបថ្នាំសក់នេះត្រូវប្រុងប្រយ័ត្នក្រៅពីពណ៌ខ្មៅធ្វើបាន
ប៉ុន្តែត្រូវពិនិត្យអាថ្នាំនេះអាថ្នាំដែលយើងយកមកប្រើនេះជាវិទ្យាសាស្ត្រពេលបច្ចុប្បន្នតើវាជា Najis ឬក៏វានាំឲ្យសក់របស់យើងនឹងមិនអាចប៉ះទឹកបានក្នុងពេលដែលយើងយកត្រូវការយកទៅសម្រាប់យ៉ាងជាប្រចាំនេះជួនកាលវាជាជាតិជ័រវាទៅជាអាសក់ហ្នឹងវារឹងហើយវាដោពោះហើយប៉ុន្តែវាជាតិជ័រឬក៏វាធ្លាក់ដល់បាយស្បែកស្បែកក្បាលវាមិននាំឲ្យទឹកដែលយើងយកទៅសម្រាប់យ៉ាងនេះធ្លាក់ដល់ស្បែកចឹងសម្រាប់យ៉ាងអត់សោះយកទៅសម្រាប់យ៉ាងអត់ត្រឹមត្រូវឃើញទេអញ្ចឹងកន្លែងនេះវាត្រូវប៉និតមើលពួកនាវីលោកប្រើកំភែនកំភែនណាកំភែនយើងអប់គេហៅថាអប់កំភែនយើងមើលមើលអ្នកខ្លះគាត់ពុកមាត់គាត់ច្រើនហ្នឹងទៅគាត់អប់កំភែនពូមិនមែនពូទឹកមាសទេពូរៀងព្រឿងព្រឿងណាហើយសក់ក្បាលក៏យើងអាចអប់ជាងបានដែរពួកកំភែននេះវាចូលទៅក្នុងសក់វាមិនមែនជាជាតិជោទេអាហ្នឹងធ្វើបានប៉ុន្តែគាត់ថាអ្វីគាត់ថាទៅអប់កំភែនមិនយូរពូត្រូវការជួបគេមួយម៉ោងទៀតណែវាអេមអញ្ចឹងណាអញ្ចឹងប្លែងយោណែដល់អញ្ចឹងអត់គិតថាកែសម្ភារយ៉ាងរបស់យើងនេះសាអត់ទេអញ្ចឹងមនុស្សឈានដល់ដំណាក់កាលនេះហើយនប៊ីបានប្រាប់រួចហើយតែអ៊ុម៉ាត់គាត់ចឹងហើយក៏ប្រាប់ពីលទ្ធផលថាបើបុគ្គលនឹងធ្វើដូច្នេះឡាយូរីហូរីហាតលយ៉ាន់ណាអត់បានភូមិសុរកទេភូមិសុរកអញ្ចឹងមិនមែនជារឿងមួយស្រាលទេជារឿងមួយធ្ងន់ដែលទាមទារឲ្យអ៊ុម៉ាត់មូហាម៉ាត់នឹងគិតពិចារណាឡើងវិញឲ្យគេស្គាល់ថាយើងចាស់ទៅហើយយើងភូមិសុរករបស់អល់ឡោះវាប្រសើរជាងយើងចង់បង្ហាញគេថាខ្លួនឯងនៅក្មេងប៉ុន្តែវាត្រូវទទួលអាសាបរបស់អល់ឡោះហ៊ូស៊ុបហានវតាឡាណាចឹងភាកច្រើនគឺចឹងឯងណានេះជាបញ្ហាដែលនប៊ីយើងបានប្រាប់តាំងពីរាប់ពាន់ឆ្នាំមកហើយដែលវាមិនមែនជារឿងមួយថ្មីទេចឹងកាលណាវាជារាប់ពាន់ឆ្នាំមកហើយនេះគឺមានន័យថាអ្វីដែលនប៊ីបានប្រាប់នោះជាមុជីសាតមួយដែលអល់ឡោះជាម្ចាស់ឲ្យនប៊ីយើងដឹងណាមីយើងដឹងពួកយើងមិនអាចទូទាយចឹងបានទេប៉ុន្តែនប៊ីលោកបានដឹងច្បាស់ណាស់បញ្ហានេះដោយសារអល់ឡោះជាម្ចាស់ទ្រង់វហីឲ្យចំណុចមួយទៀតដែលលិនសូមចូលរួមណាសិហាត់នៅថ្ងៃនេះគឺតន្តរកិយាម៉ាត់មួយទៀតដែលនប៊ីបានរំលឹកប្រាប់គឺការស្វាគមន៍ការជួបគ្នារបស់អ្នកអ៊ីស្លាមអាខិរហ្សាម៉ាន់ទៅអត់ឲ្យសាឡាមគ្នាទេហើយពេលខ្លះយកការស្វាគមន៍របស់ដែលមិនមែនអ៊ីស្លាមប្រើយកមកដាក់នៅក្នុងខ្លួនគឺវាអាចចូលទៅក្នុងមេរៀនដែលយើងរំលឹកគ្នាអតន្តរកិយាមួយមួយថាអ៊ុម៉ាត់មូហាម៉ាត់នឹងដើរតាមពួកយ៉ាហូឌីពួកនស្រនីសូម្បីតែមិនចង្អាមឬក៏មហាត់អត់ឲ្យខុសអញ្ចឹងការស្វាគមន៍របស់អ្នកអ៊ីស្លាមគឺអ្វីខ្លះគឺសាឡាមអស្សឡាមុអាឡៃគុំវ៉ាអាឡៃគុមុស្សឡាមឬក៏យ៉ាងអស្សឡាមុអាឡៃគុំវ៉ារ៉ហ្មាតុលឡាហ៊វ៉ាបារកាតុយ៉ាវ៉ាអស្សឡាមុអាឡៃគុមុស្សឡាមវ៉ារ៉ហ្មាតុលឡាហ៊តាអាឡាវ៉ាបារកាតុល្អណាស់នេះគឺជាការស្វាគមន៍របស់អាហ្លុលសុរកាដល់អាខិរហ្សាម៉ាន់ទៅបាត់អាហ្នឹងហើយមួយទៀតបើឲ្យស្លាមឲ្យស្លាមអ្នកណាហើយដែលស្គាល់ហើយមានកម្រិតប្រហាក់ប្រហែលគ្នាដល់អាទូចតាចអាធំអត់ឲ្យស្លាមទេចង់និយាយថាគេគិតវណ្ណៈរបស់គេមានទេអ្នកខ្លះអត់ទេលោកដៃទៅចាប់ដកដៃចេញព្រោះយើងវាទូចពេកដល់អាធំណាធំគ្នាគេអត់អីទេនេះដល់កម្រិតនេះហីទេសួរថានឹងអ៊ីស្លាមប្រាប់ឲ្យធ្វើចឹងឬក៏អត់ដោយតែយើងធ្លាប់រំលឹកគ្នាហើយថាកាន់តែខ្ពស់កាន់តែបន្ទាបខ្លួនព្រោះនេះគឺជាអ្វីដែលអល់ឡោះបង្កប់ប្រាព្រោះអល់ឡោះបានណែនាំហើយតើឃើញទេបើសិនជាអ្នកឈរត្រូវឲ្យស្លាមទៅលើអ្នកអង្គុយមើលក្មេងឲ្យស្លាមទៅលើមនុស្សចាស់តែបើសិនជាអ្នកមានអ្នកអង្គុយអ្នកឈរគឺអ្នកឈរត្រូវឲ្យស្លាមទៅលើអ្នកអង្គុយគឺឲ្យស្លាមគ្នាចឹងហើយមនុស្សតិចឲ្យស្លាមទៅលើមនុស្សច្រើនហើយមនុស្សតិចឥឡូវច្រើនអ្នកធំនឹងដែលឲ្យសាឡាមមកលើយើងអ្នកច្រើនក្នុងអង្គុយរងចាំគាត់ដែរអត់ទេ
តិចណាស់អញ្ចឹងនេះហើយជាអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់ហើយបើមិនស្គាល់ទេពេលខ្លះមុខមើលផងហើយពេលណាដែលគាត់មុខគាត់មើលប្រជាជនបំផុតពេលដែលត្រូវការយើងផុតពីត្រូវការយើងជួនកាលមិនបានមកអាទិត្យផងធ្វើដោយលេខស្គាល់នេះអញ្ចឹងនេះអានេះហើយឥស្លាមមកប្រោឲ្យធ្វើអញ្ចឹងហើយអត់ទេឃើញទេពេលដែលត្រូវការជួយផងចេះអញ្ចោះដល់ពេលហើយរួចការងារគាត់ដោយភាសាមួយថាឲ្យតែផុតហើយដាក់ផ្លាកឆែកាយឃើញទេនេះអានេះមិនមែនឥស្លាមមកប្រោឲ្យធ្វើអញ្ចឹងទេគុណនប៊ីអត់មានធ្វើអញ្ចឹងទេនប៊ីលោកឲ្យស្លាមទាំងតូចទាំងធំទាំងចាស់ទាំងក្មេងទាំងអ្នកមានអ្នកក្រវាអត់វាអត់មានរឿងអីត្រូវប្រកាន់អញ្ចឹងតែដល់ដំណាក់កាលអាគិតសមន្តគឺអញ្ចឹងឯងជានប៊ីយើងមូហាម៉ាត់សឡាមលោកបានមានប្រសាសន៍នៅក្នុងហាឌីសជាច្រើននៅលិនសុំលើកយកហាឌីសមួយចំនួននប៊ីបានមានប្រសាសន៍ថាអ៊ីនណាមីនអិសរ៉ាទីសាអអៃយូសាលីមអរ៉ាជូលូអាឡារ៉ាជូលីឡាយូសាលីមអាឡៃអ៊ីឡាលិលម៉ារីហ្វាហាឌីសនេះមានបញ្ជាក់នៅក្នុងរវ៉ាស់អ៊ីម៉ាំអាហ្មាត់មានន័យថាក្នុងចង្កោមប្រការឬក៏ស្ថិតនៅក្នុងប្រការដែលបង្ហាញអំពីតន្តិកិយាមនុស្សគឺបរោះម្នាក់គាត់ឲ្យសាឡាមទៅលើបរោះម្នាក់ទៀតគាត់នឹងមិនឲ្យសាឡាមទៅលើបរោះនោះទេលុះត្រាតែគាត់ស្គាល់ឃើញទេតែស្គាល់ដឹងទួនាទីស្គាល់គ្នាទៅអីទៅបានឲ្យចៃសាឡាមវាទូទៅតែវាមានរឿងតែត្រូវតែស្គាល់ហើយណានេះហើយគឺជាអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់ហើយយើងមើលថាការឲ្យសាឡាមនេះករណីខ្លះវាមិនអាចឲ្យសាឡាមទេអានេះវាជាករណីបន្ទាន់វាករណីអានឹងធ្វើម៉េចទេណាប៉ុន្តែករណីដែលវាអត់បន្ទាន់ប៉ុន្តែវាបែរទៅជាបែងចែកវណ្ណៈអានឹងអត់ត្រូវទេព្រោះការឲ្យសាឡាមនេះវាជាមូលហេតុនាំឲ្យចូលសុគតរបស់អល់ឡោះជាម្ចាស់យើងមើលហាឌីសនៃនប៊ីយើងមូហាម៉ាត់សាឡាមបានបញ្ជាក់នៅហាឌីសមួយទៀតដែលនាំមកដល់អាប៊ូហ៊ូរ៉ៃរ៉ាឌីយ៉ាឡោះអានហ៊ូដែលលោកបានមានប្រសាសន៍ថារ៉ាស៊ូលុលឡោះសាឡាមបានមានប្រសាសន៍ថាឡាតាដុខូលុលយ៉ាណាហត្តាទុមីនូវ៉ាឡាទុមីនូហត្តាតាហាប៊ូអវឡាអដុលលុគុមអាឡាសៃអ៊ីនអ៊ីហ្សាហ្វអាលតុមូហូតាហាបាបតុមអហ្វសុសសាឡាមាបៃណាគុមនប៊ីបានមានប្រសាសន៍ថាពួកអ្នកទាំងអស់គ្នានឹងមិនចូលសុគតទេលុះត្រាតែពួកអ្នកមានជំនឿអញ្ចឹងលក្ខខណ្ឌនៃការចូលសុគតតែមានជំនឿនប៊ីតតបន្តទៀតថាវ៉ាឡាទុមីនូហត្តាតាហាប៊ូហើយពួកអ្នកមិនទាន់ចាត់ទុកជាអ្នកដែលមានជំនឿពេញលេងទេលុះត្រាតែពួកអ្នកចេះស្រឡាញ់គ្នាឃើញទេអវឡាអដុលលុគុមអាឡាសៃតើខ្ញុំគួរតែប្រាប់ឬខ្ញុំនឹងត្រូវប្រាប់ពួកអ្នកឬក៏បង្ហាញពួកអ្នកនៅអ្វីមួយពេលណាដែលពួកអ្នកធ្វើទៅពួកអ្នកអាការស្រឡាញ់គ្នាកើតឡើងចំពោះពួកអ្នកឬក៏ពួកអ្នកកើតឡើងនឹងការស្រឡាញ់គ្នាពេលហ្នឹងណាប៊ីក៏ប្រាប់តែម្ដងអហ្វសុសសាឡាមបៃណាគុំគឺអ្នកត្រូវឲ្យសាឡាមគ្នាទៅវិញទៅមកឃើញទេការឲ្យសាឡាមគ្នាទៅវិញទៅមកការចាប់ដៃគ្នាឲ្យសាឡាមគ្នាទៅវិញទៅមកនេះហើយជាហេតុផលដែលធ្វើឲ្យអាការស្រឡាញ់នេះវាកើតឡើងទោះបីជាបុគ្គលពីរនាក់នឹងគាត់មានបញ្ហាគាត់មានអីមិនសប្បាយជាមួយគ្នាក៏ដោយក៏វាធូរដែរម្ដងបន្តិចម្ដងបន្តិចនេះការចាប់ដៃឲ្យសាឡាមគ្នានេះគឺជាអ្វីដែលនប៊ីបានណែនាំអញ្ចឹងមានន័យថាប្រសិនបើបុគ្គលនឹងគាត់អត់ធ្វើទង្វើនេះទេវាលំបាកក្នុងការដល់អល់ឡោះជាម្ចាស់ឲ្យបុគ្គលនោះចូលសុគតរបស់អល់ឡោះណាព្រោះវាជាមិនមែនជាហេតុផលដែលអល់ឡោះបានប្រើនប៊ីបានធ្វើឲ្យមើលនោះទេអញ្ចឹងយើងសរុបសេចក្តីមកវិញថាសាសនាអ៊ីស្លាមឬក៏អ្នកប្រកាន់យកសាសនាអ៊ីស្លាមពាក្យថាពុះមួយនឹងគ្នាគឺមិនមែនពុះមួយក្នុងពេលដែលត្រូវគ្នាតែប៉ុណ្្នឹងទេនៅពេលដែលយើងត្រូវការគ្នាពុះមួយគាត់តែយើងផុតការងាររបស់យើងលែងស្គាល់ពុះមួយអត់ទេព
ាថាពុះមួយនឹងគ្នាគឺពុះមួយដែលអាចជួយគ្នាបានទោះបីក្នុងកលៈទេសៈបែបណាក៏ដោយយើងអាចជួយគ្នាទៅវិញទៅមកអានឹងបានគេហៅថាជាលក្ខណៈដែលថានប៊ីថាអត់ដល់អល់ឡោះថាអ៊ីនដាមលមុមីនអ៊ីខ្វះពិតប្រកបណាអ្នកមានជំនឿជាពុះមួយនឹងគ្នាដល់ឥឡូវវាអត់អញ្ចឹងទេវាអត់អញ្ចឹងទេពុះមួយតាមឋានៈបើឯអាដាមនឹងក៏នៅតែឯអាដាមគ្នាគាត់ទៅអ្នកផ្សេងនៅតែក្រុមអ្នកផ្សេងទៅដល់គ្នាតូចតាចប្រជាជននេះនៅមកកន្លែងអញ្ចឹងទៅវាឃ្លាតណាស់នប៊ីអត់អញ្ចឹងទេនប៊ីអត់លោកធ្វើអញ្ចឹងទេហើយនប៊ីជោគជ័យហើយសាសនាអ៊ីស្លាមប្រាប់ឲ្យធ្វើតាមនប៊ីអញ្ចឹងមិនមែនដូចនេះទេយើងត្រូវការពឹងគ្នាទៅវិញទៅមកពិតមែនអ្នកធំក៏ធំតែគាត់ហើយប៉ុន្តែគាត់ត្រូវការពឹងអ្នកតូចដែរហើយប្រជាជនដែលជាអ្នកតូចតាចនេះក៏ត្រូវការពឹងអ្នកធំដែរអញ្ចឹងមិនអាចផ្ដាច់ទំនាក់ទំនងនេះបានទេយើងគិតមើលប្រសិនបើឌុនយ៉ានេះអល់ឡោះបង្កើតមកសត្វតអ្នកធំទាំងអស់បានណាមម្រើគាត់ឃើញទេហើយចុះបើសិនជាបង្កើតអល់ឡោះបង្កើតមកសត្វតអ្នកទេពតាចទាំងអស់បានណាជួយណាដល់ពេលដែលយើងត្រូវការឃើញទេអត់ទេដូចគ្នាដែរដែលអល់ឡោះបង្កើតមនុស្សមកមានក្រមានបើសិនជាអល់ឡោះបង្កើតមកក្រទាំងអស់គ្នាដល់ពេលមានបញ្ហាណាជួយណាហើយចុះបើសិនជាអល់ឡោះបង្កើតមកសត្វអ្នកមានដូចគ្នាបានណាបម្រើអ្នកមានបើសិនអត់មានដូចគ្នាអញ្ចឹងទាំងអស់នេះវាត្រូវការគ្នាទៅវិញទៅមកអញ្ចឹងអល់ឡោះបង្កើតមកនេះគឺដើម្បីឲ្យមនុស្សចេះពិចារណាត្រូវការគ្នាមិនអាចរំលងគ្នាបានទេណាអញ្ចឹងពេលវេលាមួយយើងគិតថាខ្ញុំមកត្រូវការអ្នកឯងទេប៉ុន្តែវាអាចនឹងពេលវេលាមួយទៀតវាត្រូវការគ្នាដែរត្រូវការសំឡេងគ្រប់គ្រងគ្នាទៅត្រូវការជួយការពារគ្នាទៅវាត្រូវការទាំងអស់ជាពិសេសពេលបច្ចុប្បន្ននេះឯងអញ្ចឹងក្នុងពេលដែលយើងត្រូវការគេក៏ពេលក្រោយពីនឹងមកគេក៏មិនចង់បានអីដែរក៏ប៉ុន្តែបើខិនតែឃើញញញឹមអ្នកគ្នាទៅឬក៏ណាចាប់ដៃចាប់គ្នាខ្លះទៅឲ្យមានស្គាល់ឲ្យមានទឹកចិត្តខ្លះទៅណាអានឹងអ៊ីស្លាមបង្កប់ប្រើអញ្ចឹងប្រសិនបើយើងធ្វើបានតាមកម្រិតដែលអ៊ីស្លាមបង្កប់ប្រើយើងឃើញថាជោគជ័យណាហើយមនុស្សទាំងអ្នកធំអ្នកតូចគឺមានការល្អអូនជាមួយគ្នាមកអញ្ចឹងបានទុនយ៉ាទាំងមូលយើងឃើញថាថ្នាក់ដឹកនាំដែលជោគជ័យគឺថ្នាក់ដឹកនាំដែលយកតាមច្បាប់អ៊ីស្លាមហ្នឹងឯងពួកអ៊ីស្លាមអត់មានឲ្យផ្ដាច់ទេណាឲ្យស្មារតីគ្នាគួយមួយនេះទៅអាគាត់ថាធម្មតាអ្នកតូចត្រូវតែគោរពអ្នកធំហ្នឹងហើយវាមិនអាចមកអង្គុយស្មើមួយគ្នាទេយ៉ាងណាក៏យើងអង្គុយក្រោមក៏រៀបគាត់ឲ្យមានកៅអីមួយដែរឃើញទេប៉ុន្តែយើងមើលប្រវត្តិមើលណានប៊ីយើងមូហាម៉ាត់សឡាមហេតុអីបានជាសាហាបាត់ទួយសោកបោកខ្លួននៅពេលដែលនប៊ីស្លាប់ដោយសារភាពសាមញ្ញរបស់នប៊ីហ្នឹងហើយចឹងអ្នកដឹកនាំដែលជោគជ័យឃើញសាមញ្ញចឹងឯងដែលជោគជ័យចឹងនេះគឺជាអ្វីដែលអ៊ីស្លាមបានបង្កប់ប្រើហើយវាជាចំណុចដែលអល់ឡោះជាម្ចាស់បានរំលឹកនប៊ីបានរំលឹកប្រាប់អំពីតន្តិកិយាម៉ាត់ហើយវាមិនអាចរំលងវាមកខុសវាអ្វីដែលនប៊ីបានបញ្ជាក់ប្រាប់ទេព្រោះនេះគឺជាវ៉ាហីពីអល់ឡោះហ៊ូស៊ុបហានវ៉ាតអាឡាដែលបានសូមចូលរួមណាសិហាត់ប៉ុណ្នេះហើយយើងបន្តអ៊ីនសាអល់ឡោះនៅពេលក្រោយទៀតនៅអាឡាម៉ាត់មួយចំនួនមុននឹងយើងចូលដល់អាឡាម៉ាត់ធំដែលផ្ដើមពីអ៊ីម៉ាំម៉ាឌីរហូតដល់ចប់អាឡាម៉ាត់ទាំង10នោះនៅពេលខាងមុខទៀតហើយដល់វ៉ាសាឡោះនប៊ីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាហ្បីជម៉ៃនសាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុហ៍